គួរតរិតកស្លាប់អាវុធគួរតែក្រមាបងកននេះជាថ្មីដៃទេពកញ្ជ្រឹងសុំពរឲ្យទេពកញ្ជ្រឹងជួយរឿងស្នេហាជួយដឹងអ្នកទី3ចេញបាទខ្ញុំនេះណារឿងរ៉ាវ7 ឆ្នាំនេះខ្ញុំចាំមិនបានសោះថ្ងៃនោះពេលចេញពីផ្ទះនេះកន្លងផុតទៅ7 ឆ្នាំមិនស្មានថាបានវិលមកវិញទៀតសោះរបស់គ្រប់យ៉ាងនៅដូចពីម្សិលមិញអញ្ចឹងយ៉ាងម៉េចដែរអាចជំរុញបានទេចាំបន្តិចទៅកើបានខ្លះអន់ខ្ញុំចាំបាននៅត្រង់នេះដាក់កម្ពីជឺមិនក៏ខ្លាយជាសភៅតុក្កតាវិញរឿងបែបនេះចាំច្បាស់ណាស់មែនទេខ្ញុំភ្លេច5ខ្ញុំគ្មានកន្លែងនៅទៅរើផ្ទះពេលនេះប៉ាមកហើយខ្ញុំរើចេញរើទៅរើមកទំនេរណាស់ហីប៉ាមកវិញហើយខ្ញុំត្រូវឯងនៅជាមួយយើងមករហូតហើយណាមែនឯងនេះវាស្មោកគ្រោកស្បែកជើងស្រោមជើងបោះឲ្យតាពីប៉ុន្តែពេលខ្លះប៉ានឹងកូនដេកមិនលក់ក្រោកមកឆុងមីញ៉ាំជាមួយនឹងគ្នាផឹកបៀញ៉ាំសណ្ដែកស្ងោរមើលបាល់ក៏មានក្តីសុខដែរមែនទេយើងធ្លាប់បែបហ្នឹងឬមួយមិនមែនបែបហ្នឹងទេពីមុនធ្លាប់គិតបើជួបប៉ាច្បាស់ជាមានអីនិយាយច្រើនហើយចង់និយាយអីទៅខ្ញុំចង់ជេរប៉ាឈុតធំតែម្ដងមិនប្រាប់រឿងត្រូវដេញចេញពីសាលាមិនបណ្ដោយឲ្យមានការយល់ច្រឡំច្រើនឆ្នាំគឺចង់ឲ្យខ្ញុំស្អប់ប៉ាខ្ញុំគិតថាបែបនឹងអស់មួយជីវិតហើយខ្ញុំល្ងងដល់ថ្នាក់ជឿលើកូនសិស្សរបស់ប៉ាព្រមទៅធ្វើពិធីឈួតការស្នងស្អីហើយខ្ញុំមើលនិខេបបទទៅកន្លែងដែលប៉ាធ្លាប់ទៅចង់ឃើញដានរបស់ប៉ាពេលហ្នឹងពេលខ្ញុំផឹកទឹកសឺធើនៅគិតដល់ប៉ាដើម្បីប៉ាខ្ញុំវាយជាមួយនឹងគេត្រូវចូលស្នងការគិតថាប៉ាត្រូវគេសម្លាប់ខ្ញុំវិញនឹងខ្លាចជាឃាតករទៅហើយណាប៉ាដឹងទេប៉ាខ្ញុំចង់និយាយថាខ្ញុំនឹកប៉ាណែអាកូនប្រុសក្រែងថាមានរឿងចង់និយាយប្រាប់ប៉ាហើយអ្មេចក៏ឈរថ្មឹងមិននិយាយអ្វីសោះអញ្ចឹងយើងស្និទ្ធស្នាលនឹងគ្នាទៅហើយគ្មានអីត្រូវនិយាយទេមែនហើយកូនមិនបាច់និយាយច្រើនទេណែនៅក្នុងចិត្តប៉ាទៅលុបមុខសិនណាឲ្យលឿនបន្តិចទៅយប់នេះមានបាល់ទាត់ដឹងហើយយើងដឹងហើយសូមឲ្យទេពកញ្ជ្រោងការពារសូមឲ្យទីនេះមកសភាពដើមវិញសូមឲ្យគុណសិស្សនាំគ្នាដង្ហែមកមិនចាំបាច់គូសំទេពួកលោកនាំគ្នាមកមានរឿងចង់សួរទេពកញ្ជ្រោងមែនទេសួរលោកទៅវិញទេហេតុការពើជឿបាត់ខ្លួនពីបន្ទប់សមាធិឲ្យបាត់បង់ជីវិតជាថ្មីដៃលោកមែនទេលោកអធិការខ្ញុំមិនលើកដុំថ្មទម្លាក់លើជើងខ្លួនឯងទេហេតុការនេះធ្វើឲ្យអ្នកណាហ៊ានមកសំពះទេពកញ្ជ្រោងទៀតទៅលោកសំពះទេពេលម៉ោង3កន្លះរាល់ថ្ងៃមែនហើយជាទម្លាប់របស់ខ្ញុំថ្ងៃហ្នឹងដែលពើជាមកលោកបាយខ្នងដាក់គេព្រោះសំពះទេពមែនទេមែនហើយមិនក៏លោកជឿជាក់ថាជាគេនៅពេលដែលអ្នកនាងពើយកកូនសោខ្ញុំមើលកន្ទុយភ្នែកឃើញសពប្រារបស់គេនៅពេលដែលខ្ញុំនាំអ្នកសារព័ត៌មានមកបន្ទប់សមាធិលោកមើលពីខាងក្នុងគឺជាគេពិតមែនតាំងពីកើតហេតុការណ៍គ្មានណាហ៊ានចូលទៅទេមែនហើយរបស់គឺនៅកន្លែងដដែល
ខែនឹងអ្នកនឹងពើនៅចំណុចដែលខ្ញុំឈរបែរមុខទៅតុបូជាមែនដែរទេមែនហើយគេអង្គុយលុតជង្គង់លើខ្នើយ នេះស្អីគេ ខ្ញុំក៏មិនដឹងដែរណែកុំលុតជង្គង់ផ្ដេសផ្ដាស់អីខ្ញុំជាប៉ូលីសស៊ើបក្តីសូមសំពះលោកកុំអី អធិការលិចជង្គង់បន្តទៀតទៅ ណាខ្ញុំមើលមិនឃើញមុខគេទេ មិនអាចទៅរួចទេចាណាក៏ត្រូវឃើញមុខដែរ មានតែគេមិនបានលុតជង្គង់លើខ្នើយ គេលុតជង្គង់លើខ្នើយ មិនពិតទេខ្ញុំមើលអត់ឃើញទេអត់ឃើញ ពិ ពិ ត ត ជា មែន លុតជង្គង់លើខ្នើយពិតមែន មិញអធិការរំកាល់ខ្នើយ ឃើញហើយ ឃើញទេថាហើយគឺពិតជាឃើញ ធម្មតាមនុស្សយើងដាក់ខ្នើយនៅពីមុខតុគោរពហើយហេតុអីបែរជាលុតជង្គង់នៅគៀន គេតាំងចិត្តបែរមុខសំពះទេឬប៉ងចង់ឲ្យឃើញមុខគេ នៅកន្លែងនេះឯង មនុស្សតែម្នាក់ពេលតែមួយនៅពីកន្លែងចាំមិននឹងកើត ពីសំណាក់ទេពកញ្ជ្រោងមកដល់ទៅកន្លះម៉ោងទោះជាពេលស្លាប់ខុសបន្តិចបន្តួចក៏មិនគ្រាន់ហៅតាស៊ីដែរ តែហ្នឹង ណែហើយចាំបាច់ថតរូបអញតិចមក អូដូចជាអ្នកទេសចរនៅសិង្ហបុរីថតរូបជគូជាមួយនឹងមើល Lion កុំតន់សួរច្រើនអីឆាប់ថតមកឲ្យលឿន ធ្វើជាពូមើលរូបអស់នេះទៅកំតិចក្តារដែលខ្ញុំឃើញនៅផាងបន្ទប់សមាធិក្នុងនោះមានស្នាមរបស់កម្មាបងកកន្ទុយកញ្ជ្រោងដែរ សម្ដៅលើមានរោងកញ្ជ្រោងក្នុងផើងអញ្ចឹងហី មិនមែនទេសំដៅទៅលើกระดาษមានរោមកញ្ជ្រោង ណែថតហើយនៅរួយមាត់ណាឲ្យលឿនឡើង ណែថតណែអញញឹម ញញឹមចាំមិនដែរ បានហើយ ចាំមិន មើលទៅថតរូបឈួតឈួត ខ្ញុំដឹងហេតុថាបែលបំបាច់កាយដូរទីកន្លែងយ៉ាងម៉េច ដុកទ័រផាន់ពូជើងមកហើយ ចាំមកផ្លែត ធ្វើស្អីហ្នឹងបិទបែងដូនឲ្យបិទกระดาษខ្មៅទៀតឲ្យលឿនតិចទៅខ្ញុំទៅរៀនទៀតណា ឃើញនំភ្លឹងទៀតហើយ ណាចៃដល់ឡាយ៉ាងម៉េចដែរអូណា ទីកញ្ជ្រោងចាក់បើកទ្វារ បើក ខ្ទេចទ្វារហើយចូលមក លេងអីហ្នឹង សប្បាយណាស់ហ៎ រូប 3D លែងជារបស់លេងថ្មីប្លែកហើយបើមិនកណនីអង្គសាឲ្យច្បាស់កញ្ជ្រោងនេះដូចជារបស់ពិតណាស់បូកនឹងការរើមើលរូបខុសត្រង់ត្រីរបស់ខ្សែភ្នែក នាងចង់ថាឃើញនៅបន្ទប់សមាធិមិនមែនបែបហ្នឹងអញ្ចឹងហី ត្រូវហើយពេលដែលអាយីឃើញជារូប 3D របស់បែលតែប៉ុណ្ណឹង ទោះជារូបដូចប៉ុណ្ណឹងក៏ដោយវាដើរចូលមកក្នុងបន្ទប់មកដោយខ្លួនឯងយ៉ាងម៉េចនឹងកើតទៅហើយចេញមកវិញខ្លួនឯងយ៉ាងម៉េចកើតទៅបើបែលជារូបคล้ายខ្ញុំជឿថាពេលហ្នឹងនៅក្នុងបន្ទប់សមាធិនៅមានមនុស្សរស់ កែបន្លំជាបែលទៅយកកូនសោបាត់បាំងខ្សែភ្នែកជឿជាក់ថាអាយីដែលនៅខាងក្រៅឃើញបែលហើយក៏លួចដុតกระดาษចោលហើយធ្វើជាសន្លប់ពេលអាយីទៅរកបងឈៀនក៏លបចេញមក តែគេបញ្ញាប់ហួសហេតុពេកដល់សល់កំតិចក្រដាស់គ្មានការបំបែកកាយផ្លាស់កន្លែងបែរូបពិតនៅក្នុងសួនរហូត តែពេលស្លាប់របស់បែលគឺម៉ោង 4 ល្ងាចជនជាប់ការសង្ស័យក៏ចេញពីបន្ទប់ម៉ោង 4 ល្ងាចដែរពេលមិនប្រមាណនាទីទេទៅសម្លាប់មនុស្សបានឆ្ងាយដល់ម្លឹង តើតែចេះហោះទៅបាន អធិការអ៊ីបងខុនមានផោះតាំងនៅកន្លែងកាត់ហើយឬក៏អត់ហេមកហើយអី បងមែនលោកគ្រូហ្វូនិយាយថានៅកន្លែងចាស់ខ្ញុំក៏នាំមកដល់លេង កន្លងផុតច្រើនឆ្នាំគ្រប់យ៉ាងប្រែប្រួលនេះជាបន្ទប់ដែលខ្ញុំធ្លាប់ស្គាល់ មែនហើយលោកគ្រូហ្វូមិញភ្លេចឲ្យមើលនេះជាទស្សនវិស័យដែលយើងធ្វើពិធីកាន់ទុកឲ្យលោកមើលសិនទៅ ឃើញពិធីកាន់ទុករបស់ខ្លួនឯងមានអ្នកណាធ្លាប់ឃើញដូចខ្ញុំដែរទេ សាររបស់លោកលើកស្ទួយលោកណាស់លើកលែងតែកូនប្រុសលោកមិនព្រមមកចូលរួម
នាងនិយាយស្អីខ្ញុំដឹងថាប៉ាខ្ញុំមិនតន់ស្លាប់រួមពិធីកាន់ទុកធ្វើស្អីទៅក្រែងថាមានអីឲ្យមើលហ៎យកមកមើលមកព្រោះអីត្រង់ចំណុចនេះនិងចំណុចហ្នឹងមានស្នាមសង្កត់ ព្រោះពីចំណុចនឹងធ្លាប់ចងជាប់ពេលដែលមានអ្នកឃើញអ្នកស្លាប់ក្រម៉ាចុងកនេះគឺចងនៅលើកអ្នកស្លាប់រឹតឡើងតឹង មេមីមានខ្សែនីឡុងទេ ណែ សុំខ្ចីកបន្តិច ណាធ្វើស្អី រង្វង់ធំម្លឹងមនុស្សប្រុសធំនៅរលងមកសម្រាប់មនុស្សស្រីយ៉ាងម៉េចនឹងកើត កម្មាបងកតុយកញ្ជ្រោងកណាត់ខាងក្នុងមិនមែនជាកណាត់ធម្មតាធ្វើពីសរសៃអណ្ដាតនាគ អត់ណាត់នេះ អណ្ដាតនាគជារុក្ខជាតិពណ៌ខៀវដែលឃើញញឹកញាប់ស្លឹករបស់វារឹងហើយធំពេលប៉ះទឹកនឹងរួមមៀនលំដាប់ការរួមមៀនខ្ពស់ដល់ទៅ 20% យល់ហើយជនល្មើសធ្វើឲ្យជនរងគ្រោះសន្លប់រួចហើយជាកន្សែងបងកចង់នៅកចាំឲ្យក្បាលបាញ់ទឹកនៅជំវិញបើក្រណាត់ខាងក្នុងកនឹង កណាត់ខាងក្នុងក៏បឺតទឹកហើយក៏រីកមៀន 20% គឺធ្វើឲ្យរត់ក៏ស្លាប់បានដូច្នេះហើយបើមានឧបករណ៍សម្រាប់មនុស្សបែបនេះជនល្មើសគឺមិនបាច់នៅកន្លែងកាត់ហេតុទេ ត្រូវហើយ លើមេឃគឺមានមេឃពិតមែន សំដៅលើផ្ទៃមេឃឬមួយស្អី សំដៅលើបញ្ញា អស់សំណោចណាស់ យ៉ាងម៉េចក៏ដោយសុំឲ្យឃើញជនល្មើសឆាប់ទៅអាណិតបែនណា គេស្លាប់ហើយបែរទេ លោកគ្រូហ្វូស្គាល់អ្នកស្លាប់ដែរ 7 ឆ្នាំមុនមិនទាន់មកធ្វើការទេត្រង់នេះសរសេរហើយមកទីនេះឆ្នាំ 2015 អូអត់ទេអត់ស្គាល់ទេខ្ញុំច្រឡំមនុស្សហើយ លោកគ្រូចេញអង្គុយ អើយមិនចាំបាច់ធ្វើលឹបឡសូមមកនិយាយក្នុងបន្ទប់ ខ្ញុំសួរបន្តិចការចងចាំប៉ាបាត់បង់មែនទេ ការចងចាំរបស់ខ្ញុំបញ្ឈប់កាលពី7 ឆ្នាំមុនចំពោះខ្ញុំគ្មានបាត់បង់ការចងចាំទេ យើងស្និទ្ធស្នាលគ្នាណាស់ប៉ាកុំលេងទីបដៅជាមួយនឹងខ្ញុំបានទេ លោកគ្រូពេលមនុស្សយើងជួបរឿងតន់ហាន់និងសម្ដែងរឹកពីពិតបែរស្គាល់លោកក្រោយពីបាត់ខ្លួនហើយមិនក៏លោកស្គាល់គេ ពេលដឹងថាមានអ្នកស្លាប់មានការតក់ស្រុតខ្លះវាជារឿងធម្មតានោះទេ លោកគ្រូធ្លាប់ជួបបែលនៅឯណាបន្ទាប់ក្រោមដីរបស់ដុកទ័រគូមែនទេបើលោកចាំបែលបានត្រូវចាំបានថាដុកទ័រគូធ្វើអ្វីលើលោកខ្លះ ចាំមិនបានទេ ប៉ាជាអ្នកសរសេរនិក្ខេបបទចំនួនបន្ទុកក្រោមដីដែលឃុំប៉ាគឺជាទ្រព្យសម្បត្តិរបស់គេប៉ាសរសេរលេខកូនសម្បត្តិឲ្យគេទៅជួយចេះបើក្លុបគូតឡានហើយរត់ចេញមក7 ឆ្នាំនេះមិនធម្មតាសម្រាប់ប៉ាទេហើយភ្លេចយ៉ាងម៉េចទៅ ហើយជឺពួរខ្ញុំដឹង7 ឆ្នាំនេះខ្ញុំបាត់បង់ច្រើនយ៉ាងតែខ្ញុំប្រាប់បានអ្នកណាធ្វើអ្វីខ្លះខ្ញុំចាំមិនបានពិតមែនយប់នេះញ៉ាំស៊ុគីទៀតខានញ៉ាំស៊ុគីយូរណាស់មកហើយ យើងធ្លាប់ញ៉ាំជាមួយគ្នាប៉ាកែធ្វើពុតណាធ្វើជាបាត់បង់ការចងចាំអ្វីទៅចាំបានគ្រប់យ៉ាងបាត់ខ្លួនជាប់គុកម្យ៉ាងវិញទៀតមុនពេលដល់ប៉ាបាត់ខ្លួនយើងជាសត្រូវនឹងគ្នាណា មែនខ្ញុំក៏ហក់ខ្ញុំគិតថាឋានសួគ៌ឲ្យឱកាសខ្ញុំឲ្យយើងពីរនាក់ឪកូនភ្លេចរឿងទំនាស់គ្នាអស់នឹងរឿងដែលមិនពេញចិត្តចោលអស់ទៅ គ្មានបានការ ខ្ញុំដឹងថាគ្មានបានការពូជឺនឹងមីប្រាប់ខ្ញុំឯងទៅរៀនកតិជនវិជ្ជាថែមទាំងជួយឡាធ្វើនិក្ខេបបទបន្តពីខ្ញុំតទៅរួច ពួកស្រីមាត់អត់កម្រង តាំងពីខ្ញុំបាត់ខ្លួនទៅឯងត្រូវជួបអ្វីខ្លះមានរឿងអីបានជាធ្វើឲ្យឯងខ្លាយទៅជាបែបនេះខ្ញុំឆ្ងល់ខ្លាំងណាស់ខ្ញុំចង់សួរខ្ញុំចង់ដឹងតែមិនហ៊ានហាមាត់ស្ដី សួរស្អីទៅសួរភ្លាមដឹងផ្លែតព្រោះដែលប៉ានិយាយមកខ្ញុំនឹងប៉ាដូចស្រឡាញ់គ្នាណាដើរគៀកគ្នាជាធម្មតាមនុស្សពីរនាក់នៅជាមួយគ្នាសុកនៅជាមួយគ្នាយូរបំផុតតែសាគិតមើលពីរនាក់ធ្លាប់ឆ្លោះគ្នាគ
គឺធ្លាប់ស្អប់គ្នាហើយធ្លាប់បាត់បង់មកជួយគ្នាជួសជុលស្នាមស្រាំវាគ្មានតម្លៃទេ ខ្ញុំមានអារម្មណ៍ថាពេលខ្លះឯងឆ្លាតជាងខ្ញុំទៅទៀត អញ្ចឹងត្រូវជឿមនុស្សឆ្លាតដូចជាខ្ញុំនេះខ្ញុំសួរបន្តិច7ឆ្នាំមកនេះមានរឿងអីខ្លះប៉ាត្រូវគូចៃឡុងចាប់យកទៅឃុំខ្ញុំរកប៉ាយូរណាស់បារម្ភពីប៉ាយូរណាស់ ហើយពេលខ្លះរឿងរ៉ាវខ្លះឲ្យអ្នកជួបនិយាយខ្លួនឯងហើយធ្វើខ្លួនឯងទើបវាមានន័យ ប៉ាឲ្យដៃអ្នកធ្វើខុស រឿងខ្លះប្រឆាំងមិនបានទេបើចង់ដឹងការពិតហើយត្រូវចេះរងចាំ លោកស្រីគូលោកស្រីជាប់សង្ស័យក្នុងការសម្លាប់អ្នកនាងពើជាខ្ញុំសូមចាប់ខ្លួនអ្នកស្រី អធិការអ៊ីយល់ច្រឡំទេដឹងម៉ាក់ខ្ញុំសម្រាប់មនុស្សមិនកើត សូមទូលសំសួរបន្តិចមានផុសតាងអីដែលថាប្រពន្ធខ្ញុំសម្លាប់មនុស្សនោះប្រពន្ធលោកកំងទិញនៅក្នុងអ៊ីនធឺណិតជាសពពណ៌ប្រាក់ដូចរបស់អ្នកនាងពើជានិងកម្មាបងកងកន្ទុយកញ្ជ្រុងពីខ្សែពីរនឹងគឺជាឧបករណ៍សម្រាប់មនុស្សដែលខ្វះមិនបានប្រពន្ធរបស់លោកប្រកាសក្រេឌីតរបស់លោកចេញលុយអូនប្រកាសបងឯង លោកប៉ាអ្នកម៉ាក់មិនធ្វើបែបនឹងទេកុំនិយាយណាថាមិនជឿម៉ាក់ដុកទ័រផាន់ពូជាពូខ្ញុំសូមវល់ទៅជួយម៉ាក់ខ្ញុំផងម៉ាក់ខ្ញុំត្រូវមុតបង្កាញ់ ខ្ញុំមិនដែលទិញរបស់អស់នឹងហើយក៏មិនដែលប្រកាសក្រេឌីតរបស់ស្វាមីដែររៀបការជាច្រើនឆ្នាំខ្ញុំមិនដែលចាយលុយរបស់គេទេតែលោកស្រីដឹងមែនទេថាបែលជាអ្នកទី3ដឹងហើយយ៉ាងម៉េចដឹងក៏មិនបានន័យថាត្រូវសម្លាប់គេ គេតឡើងស្វាមីលោកស្រីមិនខឹងទេ ខឹងទៅក៏ប៉ុណ្ណឹងមិនមែនលើកដំបូង លើកដំបូងដែលថាជីអីយ៉ាណានមែនទេ ស្វាមីលោកស្រីធ្លាប់សុំលែងលោកស្រីព្រោះគេមែនទេដំបូងគិតថាគេរកតែសបាយប៉ុន្តែពេលកូនប្រុសតកូលអ៊ីស្លាប់គេថាសុំលែងខ្ញុំរៀបការចូលតកូលអ៊ីតែកូនប្រសាតកូលអ៊ីមានកូនក្នុងផ្ទៃមានអ្នកស្នងហើយទើបគេអស់សិទ្ធគេក៏ថាអត់លែងហើយលោកស្រីធ្វើតាមគេទាំងអស់ហើយគេយកចិត្តខ្ញុំ8ខែមុនសាលាចូលកងនាំខ្ញុំទៅលេងអាមេរិកតែចៃដន្យទៅជួបកូនប្រសាតកូលអ៊ីគេក៏ទុកខ្ញុំចោលនៅទីហ្នឹងបញ្ញាប់មកហុងកុងវិញភ្លាមពាក់ព័ន្ធនឹងកូនប្រសាតកូលអ៊ីអីខ្ញុំក៏មិនច្បាស់ថាពាក់ព័ន្ធនឹងម្នាក់មានផ្ទៃពោះនឹងឬក៏អត់ខ្ញុំមានកូនស្រីជាមួយគេហើយស្មានមិនដល់ទេថាខ្ញុំសម្លាប់ប្រពន្ធចុងគេ ជំនួយការសាស្ត្រាចារ្យត្រូវរត់កស្លាប់មានរឿងធំម្លឹងពីព្រោះដែលថានេះត្រូវបិទបណ្ដោះអាសន្នទេថ្ងៃនេះយើងឆ្លត្រង់នេះឃើញហេតុការណ៍ទាំងអស់ខាងក្នុងដូចជាភ្នំវងគុតវៀងយូរតម្រាំទៅរកឃើញនេះ ចេះល្មើសចាត់ការខ្ញុំព្រោះថ្ងៃហ្នឹងខ្ញុំដឹងកន្លែងលាក់ខ្លួនលោកគ្រូហ្វូ ដែលបែលស្លាប់ព្រោះគេឃើញប៉ាខ្ញុំត្រូវគេឃុំទុក អ្នកដែលខំលោកគ្រូគួរតែជាដុកទ័រគូ ដល់ថ្នាក់សម្លាប់ប្រពន្ធចុងឲ្យមូលប្រកាច់ប្រពន្ធខ្លួនឯង គេថាខ្ញុំទៅតែងក៏សម្រាប់ខ្ញុំដែរ ចៃដន្យទៅជួបនាងមុខយៈស្លេស្លើជាអ្នកស្លាប់ចំនួនលើកមុនគឺចៃឡុងគឺដូរកូនសៅអូហ្វីសរបស់នាងសាររឿងសងស្មានច្រើនណាស់ក្រោយមកគឺឆ្លាតឡើងវិញញ៉ៃលេខាបានកូនសៅសកូលចូលបន្ទប់ហើយនាងដូចជាឆាកល្ខោនយកផុសស្វ័រដាក់ចំណុចកម្ដៅទៀមត្រូវធាតុអាកាសក្ដៅបន្តិចក៏ឆេះពេលដែលនាងចូលអូហ្វីសនោះគឺកម្ដៅចូលទៅដែរគឺធ្វើឲ្យខ្លាចទៅជាដុំភ្លើងដែលហៃដ្រូសែនស្រាលជាងធាតុអាកាសហើយវាក៏ហោះនាងក៏ភ័យរត់ទៅគឺធ្វើឲ្យខ្យល់ដេញតាមនាងធ្វើឲ្យឃើញថាដុំភ្លើងដេញតាមនាងគឺគេចង់ប្រមាននាងមានឯណាអាយីឃើញនាងត្រូវទៅកញ្ជ្រោងធ្វើបាបទៅហើយ ក្រោយមកអាយីហេតុអីបានគិតថាត្រូវទៅកញ្ជ្រោងចូលសន្តាន ត្រង់នេះអែមណាស់កញ្ជ្រោងប្រកាសខ្លួនធ្វើឲ្យគេឃើញតែម្ដងអាយីថាមុនកាត់ហៃនោះឃើញទេពកញ្ជ្រោងសម្ដែងងរឹតក៏ទៅមើលគេចុងក្រោយក៏ដឹងថាវាមិនមែនជាទេពកញ្ជ្រោងទេជាមេអំបៅពេទ្យយប់មានសារធាតុសម្រាប់សត្វល្អិតមួយប្រភេទឈ្មោះហៅថាហ្វីរ៉ូម៉ុនវាអាចអូសទាញមេអំបៅពេលយប់ឈ្មោលប្រើវាបាញ់ជារូបកញ្ជ្រោងឲ្យមេអំបៅបន្តោងលើគ្នាឃើញពេលយំក៏ដូចជាមុខកញ្ជ្រោងដែលមានជីវិតពេលដែលបើកអួចមេអំបៅហាលត្រូវហើយទេពកញ្ជ្រោងក៏រលាយបាត់ទៅ ស្មាននឹងថាប្រស្នាសល់តែជនល្មើសដែលសម្លាប់មនុស្សយ៉ាងមិននឹងកើត
ពេលហ្នឹងនាងត្រូវឬក៏នៅត្រង់ហ្នឹង មានកន្លែងកកោកមិនមិនរើសមករើសយកទីនេះមើលយ៉ាងមិនក៏គ្រាន់តែជាបន្ទប់បួនជ្រុងធម្មតានេះជាកញ្ចក់មុខមួយ ពីយ៉ាងម៉េច មានផែនទីទៅនេះទេ ក្នុងខិត្តប័ណ្ណមាន អ្នកដែលរឹតកងខ្ញុំមិនមែនអាយី ខ្ញុំក៏ជឿថាគេមិនចង់សម្លាប់នាងតែនាងឃើញផ្ទាល់ភ្នែកថាគេមករត់កនាង ពេលខ្លះអ្វីដែលឃើញអាចមិនមែនជារឿងពិតមើលទៅ យល់ហើយល្បិចចាស់ទៀតហើយ នៅជាមួយខ្ញុំយូរកាន់តែឆ្លាតអន្តែ ថាទៅពេលដែលខ្ញុំឃើញនាងខ្ញុំក៏រត់មកនេះជាផ្លូវកែលកុងគឺជាផ្លូវទាល់បើគូចឡងជាអ្នកចាត់ការគេរត់គេចមិនបានពួនមិនបានគេបាត់ខ្លួនបានដូចទេពកញ្ជ្រោងអញ្ចឹង រឿងនេះខ្ញុំគិតមិនតាន់ចាញ់ទេ មើលធ្វើអីឃើញញឈាមរបស់ខ្លួនឯងត្រូវគេដណ្ដើមចោកស្ដាយហើយហ្នឹងហ៎ មែននេះឯងចរិតរបស់គូចៃឡុងចង់បានកែឈ្មោះហ៊ានធ្វើគ្រប់យ៉ាងតែលើកនេះមិនដូចទេ មានហេតុផលលើកមុនខ្ញុំบอกអក្រាតថាមានចម្លងអន្តបទគេគ្រាន់តែលួចសម្បត្តិតែមិនបានសម្លាប់ខ្ញុំនោះទេតែលើកនេះបង្ខំសរសេរអន្តបទទាំងឃុំខ្លួនទាំងសម្លាប់មនុស្សវាធ្ងន់ធ្ងរណាស់ ដែលចម្លែកគឺលោកគ្រូនៅកាន់ជើងគេការប៉ិតលាក់អីនៅពេលក្រោយទៅគូចៃឡុងជាអ្នកថតរូបនេះ គេចូលចិត្តយកឈ្មោះខ្លួនឯងបន្លំដាក់ស្រាប់ទៅហើយ ថ្ងៃនឹងដុកទ័រគូនៅភោជនីយដ្ឋានដែរ ថ្ងៃហ្នឹងថ្ងៃណាទៅ ថ្ងៃដែលទេពកញ្ជ្រោងស្រុតទីរស់អំជាវមានរឿងត្រូវរំខានបន្តិច អូ 30ឆ្នាំមុនជប់លៀងតកូលអ៊ីមានឃើញម្នាក់នេះទេ ចាំមិនបានទី គេពុតជាទៅភោជនីយដ្ឋានអ៊ំឃើញហើយចាំមិនបាន បើលោកមិនជឿអ៊ំកុំទៅសួរអ៊ំ មិនមែនថាមិនជឿទេ មិនមែនទេគឺអញ្ចេះក្រោយពេលជប់លៀងយប់ហ្នឹងទៅយើងនៅមានរឿងសួរអ៊ំទៀតពាក់ព័ន្ធនឹងអត្តកាអ៊ី បានចង់សួររឿងអីដែរ ពេលដែលអត្តកាអ៊ីអាយុ2ឆ្នាំអ៊ំនាំគេទៅរកលោកតាអ៊ីចង់ឲ្យទទួលយកជាចៅតកូអ៊ីមែនទេ មែនខ្ញុំធ្លាប់ធ្វើបែបហ្នឹងបើបានសនុកខ្ញុំក៏ចង់ឲ្យកូនសនុកតាំងពីមិនទាន់ដឹងក្តីប៉ុន្តែអ្នកជាម្ដាយពិបាកកាត់ចិត្តណាស់តែពេលហ្នឹងពិបាកណាស់ អត់ទេអ៊ំធ្វើការនៅភោជនីយដ្ឋានទៅ អើយមួយផ្លែតក៏ត្រូវដេញចេញហើយយកដែលត្រូវត្រកូលអ៊ីជប់លៀងនឹងឯង មានរឿងអីទៅ ថាទៅណាត្រកូលអ៊ីចម្លែកណាស់ទេពកញ្ជ្រោងអុកឡុកបាត់ទីរួមានរឿងធំដុំបែបនេះនៅខ្វល់តែពីទឹកសូដាអូអ្នកនាងត្រកូលអ៊ីនឹងឯងប្រាប់ហើយប្រាប់ទៀតកុំឲ្យយើងប៉ះពាល់ទឹកសូដាលើរទេះរុញចាំគេទៅខ្លួនឯងក្រោយមកខ្ញុំយកសូដាទៅទុកនៅឃ្លាំងឃើញវាលឺដល់ទៅ4កេះក៏យកទៅផឹកនៅផ្ទះមួយកេះមានឯណាមេកាមកឃើញល្មម អាជាវធ្វើស្អីនឹង ហើយសូដា4កែនឹងមកពីណា ហើយអ្នកណាទៅដឹងបើវាលើសមកនឹង បាញ់ពីប៉ោងទេភ័យអីម្លឹងកាលពីក្មេងមិនដែរជន់ពីប៉ោងទេ ជនល្មើសសាំងរឿងជាច្រើនដើម្បីលាក់ពីខ្សែភ្នែកប៉ុន្តែខ្ញុំមើលឃើញដើមរឿងហើយ ដើមរឿងអីទៅ កុំរវល់អី ហើយមនុស្សមានចំណេះដឹងនេះចម្លែកណាស់រឿងប៉ិនកញ្ចក់ក៏មកសួរដែរ ពួកអ្នកមានចំណេះដឹងពួកណាទៅ មានលោកគ្រូហ្វូដែលបង្រៀននៅសាកលវិទ្យាល័យអូពេលដែលពួកឯងសួរខ្ញុំក៏នឹកឃើញភ្លាមប្រហែល7ឆ្នាំមុនគេមករកខ្ញុំសួរពីរឿងពាក់ព័ន្ធនឹងជប់លៀងត្រកូលអ៊ីដែរសង្ស័យដូចគ្នាទៀតហេតុអីបានជាសូដាមកថែមដល់ទៅ4កេះ ឡាបើនាងសួររឿងពាក់ព័ន្ធនឹងចំណេះវិជ្ជាខ្ញុំរីករាយនឹងឆ្លើយតែបើសួររឿងដែលខ្ញុំបាត់ខ្លួនទៅ7ឆ្នាំខ្ញុំចាំមិនបានពិតមែន
លោកគ្រូលោកតាអ៊ីពឹងឲ្យជួយស៊ើបរឿងទេពកញ្ជ្រោងស្រូបទារកបញ្ជាក់ថាមុនបាត់ខ្លួនលោកដឹងការពិតហើយមានអ្នកសំអាងរឿងទេពកញ្ជ្រោងស្រូបយកទារកដើម្បីបិទបាំងកំហុសឲ្យដកហូតសេរីភាពលោក7ឆ្នាំខ្ញុំចង់បកអាក្រាតរឿងទាំងអស់តែលោកចង់ការពារគេលោកប្រាប់ខ្ញុំបន្តិចមកថាខ្ញុំត្រូវធ្វើយ៉ាងម៉េចហើយទុំលាក់ចោលតែម្នាក់នឹងគេសម្លាប់ខ្ញុំក៏បានដែរតែគេអត់សម្លាប់ខ្ញុំទេអត់ធ្វើបាបក្មេងទៀតគេសន្យាជាមួយខ្ញុំថានឹងមើលថែក្មេងនឹងឲ្យបានល្អបំផុតគេសុំត្រឹមតែមិនឲ្យក្មេងនៅក្នុងតកូលអ៊ីតែប៉ុណ្ណោះអាត្មានិយមណាស់បារម្ភតែពីផលប្រយោជន៍ខ្លួនឯងមិនថាជាកម្លាំងជំរុញចិត្តវាគ្រាន់តែជាការលំបាកចិត្តយ៉ាងម៉េចទៅបានត្រូវធ្វើលើទារកបែបហ្នឹងទាំងដែលមានក្រុមគ្រួសារមានសាច់ញាតិតែត្រូវខ្លាចទៅជាក្មេងកំព្រាក្មេងនោះពិតជាគួរឲ្យអាណិតខ្លាំងបំផុតការពិតទៅជនល្មើសពិតគឺការស្នងរបស់ជនជាតិចិនគំនិតបុរាណស្នងខ្សែលោហិតមិនថាអ្នកណាក៏សុទ្ធតែជាអ្នកខាតបង់លោកគ្រូខ្ញុំមិនយល់ទេខ្ញុំទទួលពាក្យជាមួយគេហើយឲ្យសម័យខ្លួនគេឲ្យចម្លើយអ្នកដែលគួរឲ្យនាងដឹងទេពេលនោះហេតុអីបានជាខ្ញុំដាក់ឈ្មោះឲ្យនាងថាផាន់ទូឡាដើមកំណើតពីរឿងព្រេងក្រិចប្រអប់របស់ផេនដូរ៉ាដើមឡើយប្រអប់នោះហាមបើកមើលជាដាច់ខាតតែផេនដូរ៉ាពិនឆ្ងល់ណាស់គេដោះលែងទង្វើអាក្រក់រោគាទុក្ខភ័យវាសនាអាក្រក់ចេញមកទាល់តែអស់ហើយពេលខ្លះក៏អះអាងថានឹងដោះបាសនាបកអាក្រាតការពិតតែមិនមែនទេវាជារឿងដែលល្អឡាខ្ញុំចង់ឲ្យនាងមានគ្រប់បែបគ្រប់យ៉ាងដូចជាផេនដូរ៉ាតែត្រូវតែចាំទុកកុំបំផ្លាញអ្នកដទៃកុំបំផ្លាញខ្លួនឯងឲ្យសោះដែលមានរឿងដំណាលក៏ដើម្បីលាក់បាំងការពិតដែលមិនអាចនិយាយផ្ទាល់មាត់បានការពិតរមែងពាក់ព័ន្ធនឹងពិធីសាសនាប្រយោគដែលក្មេងបាត់កើតពីខ្សែលោហិតក្មេងនឹងកើតកន្លែងណាដែរក្មេងកើតនៅអាមេរិកពេលកើតភ្លាមក៏ចូលបញ្ជីជាតកូអ៊ីខ្ញុំចាំបានថ្ងៃសែននំចាំងឆ្នាំ1984ប្រតិទិនសកលដើមខែ6ចាំបានលោកស្រីគូនិយាយថាសាមឺខែ8នៃឆ្នាំហ្នឹងគេនឹងស្វាមីទៅជួបកូនប្រសាតកូអ៊ីនៅអាមេរិកថែមទាំងមានផ្ទៃពោះផងអូមែនហើយក្មេងកើតខែ6ខែ8ហើយនៅពោះទៀតកូនប្រុសត្រកូលអ៊ីស្លាប់ខែ9ឆ្នាំ1983បើមានកូនក្នុងផ្ទៃហើយកណនីការពោះ40សប្តាហ៍គួរតែកើតនៅខែ6បើលោកស្រីគូមិនកុហកទេក្មេងកាត់ក្រោយសាងមើយមែននោះគួរតែពោះ12ខែឬមួយក៏ក្មេងមិនទៅយកតកូលអ៊ីនោះទេកុំនិយាយថាកូនប្រសាទ្រាំមិនបានស្វាមីទើបស្លាប់ក៏មានដៃគូថ្មីហើយក៏សំអាងថាជាកូនរបស់ស្វាមីឲ្យចាំបានដែលសៅថៅនិយាយយប់ថ្ងៃជប់លៀងលោកស្រីត្រកូលអ៊ីមិនព្រមឲ្យជួយដូរកន្តើបលោកស្រីចាំខ្ញុំដូរឲ្យអូមិនអីទេខ្ញុំដូរខ្លួនឯងបានហើយអរគុណអាចទៅរួចខ្លាចសៅថៅឃើញក្មេងមិនគ្រប់មួយខែក៏មិនព្រមឲ្យផ្លាច់កន្តើបអត់ទេក្មេងមានមៀតតូចក្មេង9ខែកន្លះមៀតធំជាងក្មេងមួយខួបទៅទៀតតាមរូបចៅប្រុសសែនជូតែបែរជាមិនមែនតកូអ៊ីអាចទៅរួចទៅថាមាននយោក្មេងទៅគឺក្មេងមិនមែនជាទាយាទតកូលអ៊ីពេលនេះនៅក្រុងទីមិនបានក្រៅពីកំណត់ត្រាតកូលអ៊ីទៅមានឯកសារអះអាងថ្ងៃកំណើតរបស់ក្មេងបានឬអត់ក្មេងគ្មានសម្បត្តិកំណើតហើយកំណត់ត្រាមនុស្សគឺបាត់សូន្យមានតែរូបក្មេងមួយសន្លឹកមួយខួបពាក់អាវពណ៌អីបាត់ពីកន្លែងណាមានតែប៉ុណ្្នឹងឯងពេលហ្នឹងមន្ត្រីអត់មានសង្កេតទេពួកគេគ្រាន់តែមើលថាមានអ្នកណារើបានក្មេងដែរទេផ្ដើមរាប់ចាប់តាំងពីជប់ថ្ងៃជប់លៀងច្រើនខែមកគ្មានអ្នកណាបានរើបានក្មេងប្រុសទេយកគំរូតាមគេរកស្រីបែរជាជប់ខ្ទើយអ្នកណាទៅដឹងទៅមើលគេតែងខ្លួនទៅមិនស្រាតខោមិនដឹងថាគេជាប្រុសឬស្រីខ្ញុំប្តឹងប៉ូលីសថាគេបោកប្រាស់ខ្ញុំ
ប៉ុណ្ណឹងក៏មើលមិនដឹងដែរហី ល្បែងក្រៅមិនទាន់កែស្តុបខាងលើកែជាប្រុសឬស្រីក៏បានដែរ ហើយលោកជាប្រុសឬក៏ជាស្រី ចាស្រី អធិការជួយរកសំណុំរឿងទេ អធិការអីមិនទាន់ឆ្លើយទេ បើមិនឆ្លើយមកសោះគួរតែល្អបំផុត ហើយតែនាងឲ្យអធិការជួយស៊ើបអីទៅ តាមពិតទៅខ្ញុំមិនគួរសួរសោះចាអន្តកាអ៊ីយល់ហើយអរគុណ មានរឿងអីទៅប្រាប់ខ្ញុំមកខ្ញុំចង់ជួយមិននិយាយក៏មិនអីដែរខ្ញុំនៅជាមួយនាងនៅឈរមើលសមុទ្រជាមួយគ្នាពេញចិត្តទេ តាមពិតមិនគួរបើកប្រអប់របស់ Pandora សោះហើយបាក់ហើយសំណាងអាក្រក់ក៏មកដល់ និយាយឲ្យច្បាស់បន្តិចបានទេ លោកគ្រូហ្វូនិយាយត្រូវគ្រប់ប្រស្នាមានចម្លើយតែមិនមែនគ្រប់ចម្លើយនឹងមានរឿងល្អរងចាំយើងបង្ខំបើកប្រអប់របស់ Pandora មានតែបំផ្លាញអ្នកដទៃបំផ្លាញខ្លួនឯងផង នាងនឹងប៉ាខ្ញុំជាដុកទ័រកតេជនវិទ្យាខ្ញុំរៀនឆ្នាំទី1ប៉ុណ្ណេះតែក៏ធ្លាប់រៀនរឿងព្រេងទេពក្រិចខ្លះតែក៏មើងងាយខ្ញុំណាស់ពេលអ្នកស្រុកនិយាយថាបើកប្រអប់ Pandora ហើយនឹងនិយាយថាបើកហើយនឹងមានរបស់មិនល្អអណ្ដែតឡើងប៉ុន្តែរឿងនេះនៅមានចុងរឿងនាងភ្លេចហើយ Pandora បិទគម្របប្រអប់លឿនណាស់ទុករបស់មួយនៅក្នុងប្រអប់នឹងគឺក្តីសង្ឃឹមអន្តឡាចាំទុកណាទោះជាយ៉ាប់ប៉ុណ្ណាក្នុងដៃនាងក៏នៅមានក្តីសង្ឃឹម มันខាត់កម្លាំងទេដែលរៀន ត្រូវបងថ្លៃសាលាណាចំណាយលុយហើយមិនឲ្យខាត់ដើមទេ តាលីបានផ្ញើคลิปមកឲ្យ អាយីមិនក៏មកបាន មកធ្វើត្រាប់ហេតុការ អ្នកទាំងពីរក៏មកដែរ ពួកឯងជាក្រុមគ្រួសារ Pantelia បានទទួលឆាតដែរបេតទេ មែនហើយបងធំកើតអីថាជាចៅត្រកូលអ៊ីដែលបាត់ទៅ ចាំជប់គេសិនតែ អ្នកមីងក៏មកដែរ មីងបានទទួលសាររបស់លោកផាន់តែមកហើយអត់ជួបអ្នកណាក៏ចូលមករង ពិធីមិនទាន់បើកទេដង្ហែគ្នាមកធ្វើអ្វីដែរ កុំមកប្រឹងអីគូចៃឡុងយើងមិនមែនមកមើលពិធីរបស់លោកទេ ដុកទ័រគង់ខ្ញុំផ្ញើคลิปឲ្យលោកនឹងយល់ហើយ សួស្ដីខ្ញុំចិនសែតាលីលោកនេះចម្លែកខ្លាំងណាស់ជាង30ឆ្នាំមុនមានដំណើរអាត់កំបាំងមួយដែលល្បីពេញហុងកុងវាអាចនឹងពាក់ព័ន្ធនឹងជាតិកំណើតរបស់ខ្ញុំនៅសម័យ80មានទេពកញ្ជ្រោងស្រូបយកទៅរស់
ហើយនៅហាងមួយចាំមួយកន្លែងមានក្មេងថែមមកម្នាក់ក្មេង2នាក់នេះមានឱកាសជាមនុស្សតែមួយហើយអាចទៅរួចទេថាក្មេងនឹងជាខ្ញុំតាមពិតទៅមិនពិបាកទេគ្រាន់តែយក DNA របស់តកូលនោះនិង DNA របស់តកូលខ្ញុំទៅពិនិត្យទៅការពិតប្រាកដជាបានលាតត្រដាងនេះជាលទ្ធផលពិនិត្យនៅក្នុងដៃរបស់ខ្ញុំមិនហ៊ានបើកនោះទេទើបខ្ញុំសម្រេចអញ្ជើញលោកនិងលោកស្រីមកដោះប្រស្នាលើកនេះជាមួយគ្នា មិនក៏នៅមិនឃើញតើលី គេហៅយើងមកគេប្រកាសជាមកហើយ ខ្ញុំទៅរកគេហើយម៉ាតែគេមិនលើ ឆាក់ក្រៅគឺទីនេះគេពិតជាមកហើយ មានស្នាមឈាម លោកស្រីធ្វើអីតើលីគេនៅណា ដុកទ័រផាន់ពាក់ព័ន្ធស្អីជាមួយមីង គេមិនចង់លេបតដា DNA នឹងឯង ខ្ញុំបានទទួលសាររបស់លោកផាន់ខ្ញុំក៏បង្វេងដែរ ខ្ញុំមិនខ្វល់ខ្ញុំជឿកូនស្រីខ្ញុំនាងយកកូនប្រុសខ្ញុំទៅលាក់ឯណា បើបារម្ភណាស់មិនប្តឹងប៉ូលីសទៅប៉ាតោះទៅផ្ទះ ចង់ទៅណាយកកូនប្រុស កុំមកប្រាដៃប្រាជើងណា យកកូនប្រុសខ្ញុំទៅលាក់នៅឯណាទៅ ខ្សែសរសៃពូកូ ខ្សែដែលធ្វើពីសរសៃពួរគោនិងខ្សែដែលធ្វើពីសរសៃអណ្ដាតនាគវាខុសគ្នាខ្សែដែលធ្វើពីអណ្ដាតនាគប៉ះទឹកវារួមតែសរសៃពួរត្រូវទឹកទៅវានឹងរីកមៀតនៅពេលស្ងួតទឹកហើយវានឹងរួមមៀតភ្លាម លោកស្រីប្រើវិធីនេះសម្រាប់បងខ្ញុំមី នាងនិយាយស្អី លោកស្រីយកខ្សែសរសៃពូកូដែលត្រូវទឹកហើយចង់កតើលីហើយចាំឲ្យវាស្ងួតរួមមៀតខ្លាចជាអាវុធសម្រាប់មនុស្សដោយស្វ័យប្រវត្តិដូចជាបែលដែលត្រូវអណ្ដាតនាគរឹតកតតែស្លាប់ គ្រាន់តែជាខ្សែមួយសរសៃថាខ្ញុំសម្លាប់មនុស្សហើយយី ណាមីងដឹងអីហើយមែនទេឆាប់និយាយមក ប៉ាមើលចៅប៉ាទៅជឿអ្នកក្រៅតែមិនជឿខ្ញុំទៅផ្ទះទៅ មិនបានធ្វើកុំខ្លាចអីតាមរកមនុស្សសិនមិនថាស្លាប់ឬរស់នឹងបានដឹងថាគេនិយាយត្រូវទេ កុំសង្ឃឹមថាគេនិយាយស្អីចៃឡាឡាត្រូវពឹងនាងហើយ ពេលតាំងតែងតែលេបពិតជានៅម្ដុំនេះ អត់ចូលទេម៉ា ចុចម្ដងទៀត ខ្ញុំទៅមិនរួចខ្ញុំធ្វើមិនបាន ចៃឡាឡាកាត់អីហ្នឹងមិនដូចនាងទេណា មិនបានពេលគិតថាជាក្រុមគ្រួសារខ្ញុំគ្មានស្មារតីសោះខួរក្បាលទៅទេស្អាតគិតមិនឃើញទេគិតមិនឃើញ ចៃឡាឡាមើលទៅចាំបានទេនាងបំបាច់បានប្រហែលក្តីនាងជួយឲ្យយីមិនបាច់រៀបការគឺព្រោះតែមានអារម្មណ៍ថាខុសជាគ្រូជួយសិស្សដែលស្លាប់ទៅតាមរកឃាតករតារបស់អធិការអីគឺត្រូវយល់ថាជាឃាតករនាងរកភាពយុត្តិធម៌ឲ្យគាត់ខ្ញុំសូមដាក់បដាសាលោកសូមឲ្យលោកស្លាប់ជាមួយទៅនាងនឹងធ្វើឲ្យប៉ានាងរស់ឡើងវិញបាន ត្រូវកាត់ដៃធ្វើពុតជាស្លាប់ អ្នកសារព័ត៌មានស្លាប់ក្នុងទូនាទីគឺមិនអាចនិយាយការពិតបាននាងនិយាយចំនួនគេនាងដោះប្រស្នាចាប់ចម្រិត18ឆ្នាំមុននាងមិនបដៅឲ្យឯកដល់ស្លាប់ដោយមានមន្ទិល លីអាចជឿត្រឡប់មកវិញហើយ នាងនឹងជួយបងប្រុសមិនត្រូវចង់ដៃវាយរៀបការហើយពេលទៅរកកំណត់ខ្ញុំឆ្លាតជាជនជាប់ការសង្ស័យមានតែនាងដែលជឿជាក់លើខ្ញុំនាងបំបាច់បានរលឹងលើកនេះក៏ធ្វើបានដូច្នេះហើយអ្វីដែលនាងធ្វើទាំងអស់ខ្ញុំជឿនាងថានាងអាចធ្វើបាន
ខ្ញុំជឿ បាត់មួយ ខ្វះហេតុការណ៍ទេពកញ្ជ្រោងខាងនោះមាន ក្នុងនេះជាភ្នំវង្កុដគេចង់ឲ្យយើងកាលកង់ច្រានសារកតែមិនឃើញចំក្នុងញ័រជាងចំក្រៅត្រូវមានធ្វើសម្ងាត់ នេះទាញទៅ ជួយគ្នាណាឃើញហើយ បាទយ៉ាងម៉េចដែរយ៉ាងម៉េចដែរកូនយ៉ាងម៉េចដែរយ៉ាងម៉េចដែរយ៉ាងម៉េចហើយកូនយ៉ាងម៉េចហើយយ៉ាងម៉េចដែរមិនអីទេហ៎ តលីចាំបានទេអ្នកណាអស់ចេញទៅអ្នកណាប្រើខ្សែរត់កលោក ចាំមិនបានទេ ហើយចុងក្រោយបំផុតបងចាំអីបានទេ ខ្ញុំទៅបន្ទប់ទឹកភ្លេចឯកសារត្រឡប់ទៅយកតែត្រូវគេប្រើរបស់រឹងវាយខ្ញុំពីក្រោយខ្ញុំឈឺក្បាលណាស់ ផ្លេចលទ្ធផលពិនិត្យ DNA នៅក្នុងបន្ទប់ទឹកអញ្ចឹងហ៎ មិនក៏ដឹង អេចាណានបើនាងបើកមើលលទ្ធផលពិនិត្យហើយនាងគួរតែដឹងថាតាលីមិនមែនចៅតកូលអ៊ី ខ្ញុំនេះឯង មិនមែនបងទេ តែសម្បត្តិបញ្ចាំ សម្បត្តិបញ្ចាំនឹងជារបស់ខ្ញុំជាចៅដែលបាត់ទៅ 不去知過去今天以後怎走更遠所有的昨日埋藏了意義不記得哪裏起點明日便沒紀念我是我隨年隨月那片段如當天的他不出現如命運並未及時轉這日誰來提示我來渡過險惡與考驗誰親手改寫這一段誰活着就像平行線誰也難扭轉